តើអ្នកជានរណាស៊ីឈៀវតើអ្នកមិនបាននិយាយថាគាត់នៅខាងក្នុងទេរដ្ឋមន្ត្រីឡយនិងឆែឈៀវសិននៅខាងក្នុងតើអ្នកជានរណាតើអ្នកបានចូលបន្ទប់ខុសមែនទេហេកុំបារម្ភអីទុកវាឲ្យបងប្រុសមន្ទីរពិសោធន៍របស់ខ្ញុំខ្ញុំមិនបានទៅកន្លែងខុសទេខ្ញុំបានរងចាំអ្នកសូមឲ្យខ្ញុំណែនាំខ្លួនឯងនាមត្រកូលរបស់ខ្ញុំគឺលូលូស៊ីយ៉ានលូស៊ីយ៉ានតើវាអាចជាអ្នកទទួលខុសត្រូវនៃក្រុមលើឆេដែរឬទេលោកលូលោកលូលូស៊ីមិនត្រឹមតែមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណោះទេថែមទាំងមានអំណាចទៀតផងប្រវត្តិរបស់វាគឺមិនអាចយល់បានហើយគ្មាននរណាម្នាក់ហ៊ានការពារវាឡើយខ្ញុំបានឬកាលពី5ឆ្នាំមុនអ្នកស្នងរកតែម្នាក់គត់របស់គ្រួសារលូបានវិលត្រឡប់មករកប្រធានាធិបតីលោកការប្រើប្រាស់កម្លាំងដ៏ខ្លាំងក្លាដើម្បីបង្ក្រាបចំនួនផ្ទៃក្នុងគ្រប់គ្រងក្រុមហ៊ុនលូគ្រុបទាំងមូលត្រង់ជាផ្លូវតើពូរបស់អ្នកមកដល់នៅពេលណាអូយរញ៉េញ៉ៃម្លេះឈ្មោះសន្តាគារវាពិតជាកិត្តិយសដ៏ធំធេងរបស់យើងដែលបានជួបអ្នកដល់ទីបញ្ចប់ហាហាហាអង្គុយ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 អ្នកគឺលៃឆៅចង្កាត់មកសម្រាប់ភាពយន្តនិងទូរទស្សន៍ហេហេហេនេះគឺហេលេតាវមិនចាំបាច់ឲ្យខ្ញុំចាក់តែឲ្យអ្នកទេអ្នកមានរបួសនៅលើថ្ងាសរបស់អ្នកតើរបួសនេះកើតឡើងដោយរបៀបណាលោកលូបានមកដោយសារតែស៊ីឈៀវនោះមិនអាចទៅរួចទេស៊ីឈៀវមកពីភូមិភ្នំក្រីក្រមួយតើខ្ញុំអាចចាប់យកមេឃមាសដោយលោកប្រធានាធិបតីលូដោយរបៀបណាខ្ញុំបានបុកនឹងសមួយដោយចៃដន្យកាលពីថ្ងៃមុនពេលកំពុងដើរខ្ញុំបានបុកវាដោយចៃដន្យវាហាក់ដូចជារដ្ឋមន្ត្រីលីមិនចង់និយាយការពិតទេតើអ្នកទាំងបីនៅឯណាតើអ្នកណាចង់ប្រាប់ការពិតលោកលូយើងមិនយល់ពីអ្វីដែលអ្នកចង់មានន័យទេលោកលូតើលោកចង់ឲ្យយើងនិយាយអ្វីសូមលោកលូជួយបំភ្លឺខ្ញុំផងតើលោករដ្ឋមន្ត្រីលីបានរងរបួសនៅលើថ្ងាសរបស់លោកដោយរបៀបណាខ្ញុំចង់ឬការពិតតើអ្នកទាំង3អ្នកណាបាននិយាយការពិតនៅថ្ងៃនេះអ្នកណាអាចទៅមុនបានជាការពិតណាស់អ្នកទាំង4អ្នកអាចស្នាក់នៅបានយ៉ាងណាមិញការដោះស្រាយមួយគឺខុសពីការដោះស្រាយ4វាមិនមានភាពខុសគ្នាអ្វីសម្រាប់ខ្ញុំទេលោកលូខ្ញុំពិតជាបានជួបអ្នកពេលកំពុងដើរមែនវាពិតជាបានធ្លាក់មែនលោកលូអ្នកមកទីនេះដើម្បីចុះពីស្ពានមែនទេរឿងរបស់គាត់មិនមានអ្វីតាក់ទងនឹងខ្ញុំទេលោករដ្ឋមន្ត្រីលីគាត់ចាប់អារម្មណ៍នឹងស៊ីឈៀវនៅតុអាហារពេលល្ងាចខ្ញុំបានយកកូនសោបន្ទប់ហើយបានទៅបន្ទប់នៅខាងក្រោមស្ពានគាត់បានវាយគាត់នឹងថាសបារីបន្ទាប់ពីចុះពីលើស្ពានតើអ្នកចង់មានន័យយ៉ាងណាកូនសោបន្ទប់សម្រាប់វគ្គបន្ទាប់ត្រូវបានអ្នកឲ្យមកខ្ញុំលោករដ្ឋមន្ត្រីលីសូមកុំអូសទាញយើងឲ្យចូលរួមក្នុងរឿងនេះអ្នកគឺឆេឈៀវជាមិត្តរួមការងាររបស់យើងតើយើងអាចធ្វើបាបគាត់ដោយរបៀបណាវាជាកំហុសរបស់អ្នកទាំងអស់វាជាកំហុសរបស់អ្នកទាំងអស់អ្នកបាននិយាយថាខ្ញុំនឹងអញ្ជើញឆេឈៀវចេញទៅជួបជុំគ្នាឲ្យគាត់សុំទោសខ្ញុំវាជាអ្នកនិយាយថាស៊ីឈៀវមកពីភ្នំមែនទេគាត់បាននិយាយថាគាត់ឯកានឹងគ្មានទីពឹងនៅក្នុងទីក្រុងអ្នកអាចធ្វើអ្វីដែលអ្នកចង់បានវាជាកំហុសរបស់អ្នកទាំងអស់លោករដ្ឋមន្ត្រីលីអ្នកមិនមែនជាមនុស្សល្អតតែសោះតើមិនមានមនុស្សជាច្រើនដែលចូលរួមក្នុងការអនុវត្តដោយសម្ងាត់ជាមួយអ្នកទេអ្នកក៏មិនមែនជាមនុស្សល្អដែរតើអ្នកជានរណាខ្ញុំមិនមែនជាមនុស្សល្អទេអ្នកទាំងអស់គ្នាពិតជាអស្ចារ្យណាស់អ្នកទាំងអស់គ្នាអាចចាក់ចេញបានឥឡូវនេះលោកលូតើយើងពិតជាអាចទៅឥឡូវនេះបានទេជាការពិតណាស់ខ្ញុំបានឬការពិតអ្នកអាចចាក់ចេញឥឡូវនេះដើរឲ្យលឿនដើរឲ្យលឿនសូមអរគុណលោកលូលោកលូពិតជាលែងយើងឲ្យរួចពីអន្ទាក់បែបនេះមែនឬខ្ញុំមានអារម្មណ៍មិនល្អខ្លាំងណាស់អាអាសួស្តីសម្លាញ់តើអ្នកកំពុងធ្វើអ្វីនៅទីនេះលោកលូទៅតែផ្ញើវីដេអូមួយមកខ្ញុំខ្ញុំបានឮថាអ្នកកំពុងលេងច្បាប់ជាច្រើនដែលមិនបាននិយាយនាពេលថ្មីនេះវាមិនអាចទៅរួចទេខ្ញុំគិតថាអាឆាងឈីងកុំភ្លេចអ្នកគឺជាកូនប្រសាររបស់គ្រួសារយើងឆ្នាំទាំងនេះអរគុណចំពោះការខិតខំប្រឹងប្រែងរបស់ខ្ញុំអង្គុយនៅទីតាំងបច្ចុប្បន្នរបស់ខ្ញុំអ្នកហ៊ានក្បត់ខ្ញុំមិនមែនវាងចាស់ទេស្ដាប់ការពន្យល់របស់ខ្ញុំប៉ាខ្ញុំចង់ជួបអ្នកប្រញាប់ឡើងហើយចាក់ចេញទៅកណ្ដាប់ដៃរបស់រដ្ឋមន្ត្រីលីវាមើលទៅដូចជាប្រផ្នូលអាក្រក់មួយនាយកស្ថានីយ៍បានទូរស័ព្ទមកខ្ញុំសួស្តីលោកនាយកស្ថានីយ៍ដូច្នេះអ្នកទាំងបីមិនចាំបាច់មកធ្វើការនៅស្ថានីយ៍ទូរទស្សន៍ទេហេតុអ្វីអញ្ចឹងអ្នកគ្រប់គ្រងស្ថានីយ៍អ្នកមិនដឹងថាអ្នកបានធ្វើឲ្យអ្នកណាអន់ចិត្តទេលោកប្រធានាធិបតីលូបានដាក់អ្នកចូលក្នុងបញ្ជីខ្មៅប្រសិនបើយើងតែងតែត្រូវបានអនុញ្ញាតឲ្យចាក់ចេញប៉ុន្តែពួកគេមិនបានផ្ដល់ផ្លូវចេញដល់យើងទេតើយើងគួរធ្វើអ្វីឥឡូវនេះនិយាយឡើងឥឡូវនេះរឿងតែមួយគត់ដែលខ្ញុំអាចធ្វើបានគឺហៅទៅឆែឈៀវ